Căn tại thông ngô khả lăng hời, con tọa phùm mía bàm pra vốt kì mì, bánh pra hà mà lưu con cầm lăng ca bia chôn xì vợ. Thế hiện ra bọt bọp sắc phùm mía bà màn hà sập nệ thiệt hời, trực bàn xùm lắp ca bị thang ngay ở tức. Khả nạ ca bà dốt khả nịa bàn cơn lăng căn tại khả lăng lăng, rồi viên con tọa phùm mía, nâng dốt tà chôn tò su xì vợ, đại miên mù lật thàn được khả nông tì krong minh đàn, rốt chín. Đời khơn con tọa bà bọc luôn sạp ổ chì trạm bẹp ni, vì bàn chùm rô nhờ rô bọp ni, bà cả vì bà hà tam phá lơ ạc ca bằng thèm tiết mà lơ con cầm lăng bà đạp vứt thèm ni. Dù tà chôn tọa su của bàn ác ám phòng đại thả, con tọa phùm mì bàn bà vứt kì mì nè khả nông cầm lông bê nè cả bà thẳng kích nè chì mùi bộ kì. Đại trơn nâng thangai ạ tất tì bà mùi khai mì thơ nà, còn lông tà thamay thamay ni, ตบากาเวชมอกในไอพุ่มพยาสขันหนึ่งพุ่มดาไตเตียสถัดนักเพียไอซานในที่กรงมินดานแนะนำเพียระบอกกำลังกาเวียชิดมินดานบานปรับตีพเนียงเงียสารปอร์มีนเดอร์ราวดีกาไปทางไอจันตีปรำเปิลมาเซลมันถ่าจุดจนต่อสู้สิเวลตรักบานรงกาเวียประหาในขนมที่กรงมินดานโดยองกับเพียบกำเพลิงเข้ามาระบอกกองทัพพุ่มเบียได้เมียนมูลฐานในไอขยุกตูดอมบอนแมกวี คือเมียนระยะจำง่ายประมาณ30ไมล์กิโลเมตรสัตว์ทัดนักเพียกขังเก้าในที่กรงมินดานนี่ยุติจนต่อสู้สิเวลคลาสกับเต้าบานโรงกาวีประหารโดยเครื่องตู้ยังขลังปีสำนักกองทัพประบอกระบอบซักได้เมียนมูลฐานในที่กรงมินดานหนึ่งภูมิเนียนเนียดเมียนตีตังสัตว์ทัดนักใบกไบนุในขนมกาวีประหารนู่แต่เฮียนระบอบโยเทียประมาณ30เนี่ยเต้าบานสลับบัดบองชีวิต รีไอยุติจนต่อสู้สิเวลคือเมียนจำนวนปีเนี่ยตระบาลสำลับนึ่งประมุ่ยเนี่ยเซนเตียตรงระบัวยงตามสิกได้ทลายการระบอบรัฐบาลประเจี๊ยจนมินดานบ้านในดังถ่าบนต่อปีบัดบังชีวิตแต่เฮียนอ้อจำนวนอย่างชราในขนมกาบันประหาชีมวยนังกองกำลังกาเปียประเจี๊ยจนรวยเมารบอบโยเทียบ้านเป็นจุดยนต์ห่อหมดเวลาตุ่มเลี้ยกรอบใบปีดองแต่เลยยุติจนต่อสู้สิเวลเนี่ยนำเปียระบอบกำลังกาเปียมินดาน บางยี่ถ้ายุติจนต่อสู้ระบบปูเกเพียจรานคือบ่มเปียดได้กำเพลิงไก่ไฉนไอคลาสเตียสเมียนแต่กำเพลิงจ่าจ่ามวยดามกุดดับใบตกบังประหาตบโต้จมูกหนังกองทัพภูมิเมียได้เมียนเครื่องสับเปียวทนทุ่นเจจรานขนมนุ่มเมียนโดยเจ้ากำเพลิงถมอาวุธสไปประวัติกรอบใบใดหนังยนต์ห้อจับบังเจดามแนะนำเปียรูปนี้แต่ได้กับบันอ้างเทียถ้ากองทัพภูมิเมียบังปราบประหาอาวุธกีมีดับใบถวยกาบีประหาแต่เลือกกำลังยุติจนต่อสู้สิเวลได้กดบังเป็นเจ้าถ้าเครื่องประตูคลาสระบบปูโยเทียได้บัง
ដែលមានការបាញ់ប្រហារនេះបានកើតឡើងនៅពេលដែលយុទ្ធជនស៊ីវិលបានចាត់វិធានការដើម្បីប្រឆាំងនឹងទាហានយោធាដែលមានគ្នាចំនួន80នាក់កំពុងធ្វើដំណើរតាមដងផ្លូវដើម្បីធ្វើការវាយឆ្មក់នៅតាមភូមិនានា ដែលជនភៀសខ្លួនកំពុងជ្រកកោនស្ថិតនៅខាងក្នុងទីតំបន់មីនដាននៅកំឡុងពេលនៃការបាញ់ប្រហារគ្នានោះយុទ្ធជនតស៊ូស៊ីវិលក៏ត្រូវបានពួកយោធាវាយប្រហារដោយកំភ្លើងធំចេញពីកងវរៈសនាតូចលេខ267ដែលមានមូលដ្ឋាននៅទីក្រុងមីនដាននោះតែម្ដងទន្ទឹមគ្នានេះផងដែរអ្នកប្រយុទ្ធស៊ីវិលម្នាក់ត្រូវបានសម្លាប់និងដល់ 15 អ្នកស្រីអ្នកនាំពាក្យរបស់កម្លាំងការពារស៊ីវិលមីនដាតបាននិយាយថារបបយោធាកំពុងប្រព្រឹត្តបាតុក្រិតកម្មសង្គ្រាមប្រឆាំងនឹងប្រជាជនខ្លួនឯងតាមរយៈការប្រើប្រាស់អាវុធធ្ងន់ក្នុងនោះរួមមានកំភ្លើងធំគ្រឿងផ្ទុះកំភ្លើងស្វ័យប្រវត្តិនិងយន្តហោះចម្បាំងជាដើមដើម្បីបើកការវាយប្រហារមកលើក្រុមប្រយុទ្ធស៊ីវិលដែលមានត្រឹមតែអាវុធឆ្នៃនិងជនស៊ីវិលជាច្រើនទៀតនៅទូទាំងប្រទេស អ្នកនាំពាក្យរូបនេះបានដែរក៏បានបន្ថែមទៀតថាទាហានរបស់របបយោធាខ្លះបាននឹងកំពុងតែប្រើប្រាស់គ្រឿងញៀនទៀតផងសមាគមអន្តរជាតិនិងពលរដ្ឋមីយ៉ាន់ម៉ាបានដឹងច្បាស់រួចហើយថាតារបបយោធានេះជាស្ថាប័នបែបណាគ្មានអ្វីត្រូវពីពលរដ្ឋអំពីភាពប្រិយផ្សាយរបស់របបយោធាឲ្យអស់នោះទេដូច្នេះយើងនឹងបន្តប្រយុទ្ធជាមួយនឹងពួកគេរហូតដល់ទីបញ្ចប់គួរបញ្ជាក់ផងដែរថាការផ្ទុះអាវុធរវាងកងទ័ពភូមានិងយុទ្ធជនតស៊ូស៊
ការសើចសប្បាយក្អាកក្អាយបានបន្លឺឡើងនៅក្នុងព្រៃភៀកខាងកើតនៃប្រទេសមីយ៉ាន់ម៉ាខណៈដែលក្រុមយុវជនជាច្រើនកំពុងបណ្ដោះបណ្ដាលហ្វឹកហ្វឺនដើម្បីផ្ដួលរំលំរបបយោធាការហ្វឹកហាត់នោះមានដូចជាបាញ់កំភ្លើងតម្រង់គោលដៅឡើងភ្នំតាមខ្សែពួរនិងរត់តាមដងភ្នំជាដើមក្រុមភៀកខ្លួនចេញពីទីក្រុងបានបង្ហាញខ្លួននៅក្នុងទឹកដីព្រៃដែលកាន់កាប់ដោយក្រុមឧទាមឥឡូវនេះកំពុងហ្វឹកហាត់សម្រាប់ការប្រយុទ្
ដែលបានធ្វើការវាយបង្ក្រាបដល់ខូខើទៅលើក្រុមប្រឆាំងនិងបានសម្លាប់មនុស្សរាប់រយនាក់នោះយុវជនជាច្រើនដែលមានអាយុត្រឹមតែជាង25ឆ្នាំឥឡូវនេះកំពុងត្រូវបានវឹកវើងជាខ្លាំងដោយរំពឹងថានឹងផ្ដួលរំលំរបបយោធាឲ្យបានទៅខាងមុខនេះដើម្បីឲ្យច្បាស់ថាពួកគេមានសមត្ថភាពគ្រប់គ្រាន់ដើម្បីតស៊ូនឹងពួកយោធាភូមិបានលោកបានមានប្រសាសន៍ថាវាគឺជាការបាញ់ប្រហារមិនមែនជាការតវ៉ាទេ ហើយលោកថានឹងបញ្ចប់របបផ្ដាច់ការយោធានៅក្នុងប្រទេសរបស់យើងឲ្យទាល់តែបានក្រុមបាតកោប្រឆាំងនឹងរដ្ឋប្រហារជាច្រើនមានកំហឹងជាខ្លាំងដែលពួកគេបដិញ្ញាចិត្តថានឹងមិនអាចឲ្យរបបយោធារស់រានមានជីវិតបន្តទៀតនោះទេការលើកឡើងដែលជឿទុកចិត្តបានក៏ប៉ុន្តែគឺពិបាកក្នុងការធ្វើអ្នកវិភាគនិយាយថាមនុស្សរាប់រយនាក់បានចូលនៅក្នុងតំបន់ដែលកាន់កាប់ដោយក្រុមបាបោលគឺដើម្បីទទួលបានវគ្គបណ្ដុះបណ្ដាលនៅក្នុងការប្រយុទ្ធ
Facebook that behind piece of lip on pair of bonding. The pit out command per jut, no mean complung way tip home. Net bong hat bong rin kaya sambatia or ring mom. That the man of protein million man. That cheap on walk and yammy screen international. Look them bong kin of protein type and saseta. Pay will lead them by per jut cube am at all high. Jim night look down with medicine. Net be peer than mean mulletan of protein nip and yeta. Car per jut knit back jim home. Mui them long chin them and chop. Knock knock cap bong hoi chim them hit me. Night jim room karan chap down book when she ring rot nine month idea. អ្នកសមាជិកត្រូវបានទទួលស្គាល់ការបណ្ដោះបណ្ដាបច្ចេកទេសក្នុងព្រៃមានដូចជាឆ្លងកាត់ដីភក់ឡើងតាមខ្សែពួរនិងនាំសមមិត្តដែលរងរបួសទៅរកទីសុវត្ថិភាពអ្នកបង្ហាត់បង្រៀនរបស់ពួកគេគឺជាសមាជិកនៃសហភាពជាតិក្រានដែលជាក្រុមមន្ត្រីមួយក្នុងចំណោមក្រុមមន្ត្រីជនជាតិភាគតិចជាង 20 នៅទូទាំងប្រទេសមានយន្តការដែលមានទំនាក់ទំនងប្រជានិងគ្នាជាញឹកញាប់ជាមួយនឹងរបបយោធាមាននឹងឡើងក្រុមនេះបានថ្កោលទោសការធ្វើរដ្ឋប្រហារ និងផ្ដោតជំរុកដល់ក្រុមអ្នកប្រឆាំងបន្ទាប់ពីការបង្ក្រាបដល់ឃោឃៅរបស់ក្រុមយោធាទៅលើការធ្វើបាតកម្មទ្រង់ទ្រាយធំនៅតាមទីក្រុងនានាក្រុមប្រដាប់អាវុធ KNU បានរៀបចំកន្លែងបោះជំរុំនៅក្នុងបន្ទាយរបស់ខ្លួននៅតាមទីព្រំដែនថៃបើទោះបីជាអ្នកនាំពាក្យរូបនេះបានបដិសេធមិនធ្វើការអត្ថាធិប្បាយពេលដែលត្រូវបានសួរដោយសារព័ត៌មាន AFP ថា តាមមានក្រុមបាតកោពលមានអ្នកដែលខ្លួនបានបណ្ដោះបណ្ដាលោកមានបានយល់ថាវាបណ្ដោះបណ្ដាលទាំងអស់គឺពិបាកណាស់ក៏ប៉ុន្តែយើងកំពុងតែខិតខំរៀនសូត្រការអនុវត្តគោលដៅកាត់ឡើងនៅលើជួរតបបណ្ដោះអាសន្នដែលមានការបាញ់ថ្នាំពណ៌សតំណាងឲ្យទាហានសត្រូវការវឹកហាត់ធនធានក៏មានកំណត់ដោយឲ្យអ្នកស្ម័គ្រចិត្តពាក់ស្បែកជើងវិញជំនួសស្បែកជើងវិញប្រយុទ្ធលោកស្រីខិនដែលមិនមែនជាឈ្មោះពិតរបស់លោកស្រីបានប្រាប់សារព័ត៌មាន អាអេភេនៅជំរំនោះថាខ្ញុំចង់លើកទឹកចិត្តប្រជាជននៅនៅតតវ៉ាប្រឆាំងនឹងយោធាកុំឲ្យចុះចាញ់និងរក្សាបដិវត្តន៍នេះឲ្យនៅដដែលយើងនឹងជួយអ្នកតាមមធ្យោបាយណាមួយហើយសូមរក្សាកម្លាំងរបស់អ្នករហូតដល់យើងឈ្នះប៉ុន្តែអ្នកវិភាគលោកម៉ាទីសិនបានចោទជាសំណួរថាតើយុទ្ធវិធីអ៊ូទៀមដែលមានប្រសិទ្ធភាពនៅលើភ្នំនឹងប្រៃនឹងទៅជាយ៉ាងណានៅពេលដែលប្រជុំមុខនឹងរបបយោធានៅតាមទីប្រជុំជននឹងទីក្រុងលោកបានប្រា
ដែលត្រូវការដើម្បីឈានដល់ការប្រជុំមុខជាមួយពួកយោធានោះដែរនៅក្នុងជំរំលក្ខខ្លួនអ្នកតវ៉ាវ័យក្មេងនៅតែមានការផ្ដាច់ញាចិត្តលោកមានបញ្ជាក់ថាយើងនឹងបញ្ចប់របបផ្ដាច់ការយោធាឲ្យចាក់ឫសចេញយើងបានសម្រេចចិត្តលះបង់ជីវិតសាច់ស្រស់ឈាមស្រស់របស់យើងសម្រាប់រឿងនេះដើម្បីបញ្ចប់ពួកគេ